ងចេះផឹកតែចូលចិត្តខ្លាយស្រោវឹងច្រឡំសងសាខ្លួនឯងស្រោវឹងមែនតែនដាក់សងសាមេនស្បើប្រាប់ពីគុណភាពកម្រិតកំពូលអ្នកមេដាញ់មាសពិភពលោកមេនស្បើបានដល់ជុំជាតិអាលម៉ង់